លោកលងនេះជាទីមត្រីព័ត៌មាននៅពេលនេះប្រពន្ធតែនឹងស្ថាបនិកនឹងជានីយោប្រតិបត្តិរបស់ក្រុមហ៊ុនសော့បេងត្រូវបានរីកាមកថាក្រុមពិភិសាជាមួយក្រុមហ៊ុន Samsung ដើម្បីទិញយកក្រុមហ៊ុនផលិតមន្តាឈីបអាំក្នុងអំឡុងពេលដំណើរទស្សនកិច្ចលើកដំបូងរបស់មហាសេដ្ឋីរូបនេះទៅកាន់ប្រតិករៃខាងត្បូង ស្ថាបនិកនឹងជានាយកប្រតិបត្តិរបស់ក្រុមហ៊ុន Samsung គឺលោក Masayoshi San ក្រុមពិភិសាអំពីសម្បត្តិភាពយុទ្ធសាសពីការតែងយកក្រុមហ៊ុនផលិតបន្ទះឈីបរួមគ្នាមួយជាមួយនឹងក្រុមហ៊ុន Samsung ក្នុងអំឡុងពេលដំណើរទស្សនកិច្ចជ្រึกដំងរបស់មហាសេដ្ឋីរូបនេះទៅកាន់ប្រទេសកូរ៉េខាងត្បូងក្នុងរយៈពេល3ឆ្នាំបន្ទាប់ពីជំងឺរាតត្បាត COVID-19 នេះបតាមការជិញផ្សាយរបស់សារព័ត៌មាន CNA នៅថ្ងៃទី22ខែ អាញាឆ្នាំ2022មហាសេដ្ឋីបច្ចេកវិទ្យាជប៉ុនកូរ៉េលុកស័នបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយយ៉ាងដូចនេះថាខ្ញុំទទួលរងចាំទៅទស្សនៈប្រទេសកូរ៉េជាលើកដំបូងក្នុងរយៈពេល3ឆ្នាំមកនេះហើយខ្ញុំក៏មានបំណងចង់ពិភាក្សាជាមួយ Samsung អំពីសម្ព័ន្ធភាពយន្តការក្នុងការទាំងយកក្រុមហ៊ុនផលិតបន្ទះឈីប ARM ផងដែរក្នុងដំណើរទស្សនៈកិច្ចនេះនឹងប្រព្រឹត្តទៅចំពេលដែលមានការរំពឹងទុកដោយអ្នកវិភាក្សានិងប្រព័ន្ធផ្សព្វផ្សាយ ជុំវិញការបង្កើតសម្ព័ន្ធភាពឧស្សាហកម្មដ៏មានសក្តានុពលរវាងក្រុមហ៊ុនកំពូលទាំងពីរដើម្បីទីញយកអាំក៏ដូចជាបង្កើនសមត្ថភាពផលិតរបស់ខ្លួនទ្វេដងទៅក្នុងវិស័យបច្ចេកវិទ្យាពិភពលោកតែយ៉ាងណាសម្រាប់ព័ត៌មានលម្អិតពពកព័ន្ធទៅនឹងផែនការទីញយកអាំរួមគ្នារវាង Samsung និង Samsung មិនទាន់មានការបញ្ជាក់ណាមួយជាផ្លូវការនោះទេដូច្នេះមានតែរងចាំដំណើរទស្សនកិច្ចរបស់គំពូលមហាសេដ្ឋីលោក Mazda Yoshisan មកដល់